អត់ឡំហើយដាក់អាចណាមមកសូមអនុមោទនានមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈអាចារ្យមកហើយនមត្ថរតនត្យស្សៈខ្ញុំមកណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំប្រជុំ3ព្រះត្រៃរតដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាខ្ញុំព្រះករុណាសូមនមស្ការចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកនិងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពកោតក្រែងហើយសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្នាដែលបានមកជុំគ្នាក្នុងពិធីបុណ្យខួបគម្រប់7ថ្ងៃរបស់ឧបាសិកាតៃច្រអញ្ចឹងណាដែលគាត់បានស្លាប់ទៅហើយអ្នកផ្ដើមបុណ្យមានលោកស្រីតែមជ្រោយនិងស្វាមីព្រមទាំងបុត្រនៃលោកចៅឌឿនស្លាប់បាត់ហើយស្លាប់បាត់អាម៉េចក៏ដាក់ផ្ដើមបុណ្យនៅគ្រួសារដាក់គ្រួសារទៅនេះស្លាប់ទៅហើយដាក់ផ្ដើមបងទៀតញោមបើកុំមកដាក់ថាស្លាប់ស្មើនៅរស់ទៀតមិញនេះហើយលោកចៅច្រាន់និងកូនចៅអត់ប្រពន្ធទេអត់មានប្រពន្ធទេលោកចៅច្រាន់លោកស្រីនេះមិនដាក់លោកស្រីចៅច្រាន់ទេអត់ដាក់លោកតទេស្មានមនុស្សប្រុសមិញអានេះទៀតឯងលោកចៅអៀវនឹងប្រុសនឹងភរិយាព្រមទាំងកូនចៅហើយ5លោកស្រីចៅសាននឹងកូនចៅ6លោកស្រីចៅសួយអញ្ចឹងហ៎ព្រមទាំងនឹងស្វាមីព្រមទាំងបុត្រ7អ្នកស្រីចៅសីនឹងស្វាមីព្រមទាំងបុត្រ8លោកចៅឌីមនឹងភរិយាព្រមទាំងបុត្រ9អ្នកស្រីចៅសាទនឹងស្វាមីព្រមទាំងបុត្រពិធីបុណ្យនេះប្រារព្ធធ្វើនៅភូមិព្រៃក្រាំងអញ្ចឹងណាឃុំអីមានរឹកស្រុកដងតុងខេត្តកំពង់ឆ្នាំងណែខេត្តកពតបាច់ស្ពះទេខ្ញុំទម្លាក់ដៃចុះទៅធម្មតាធម្មតាទុកដៃយួរនំបចុកទម្លាក់ដៃទៅអង្គុយស្រួលទៅដោយនៅក្នុងវេលាគ្រានេះក៏បាន
អង្គខ្ញុំកណាអាត្មាភាពបានមកចូលរួមសម្ដែងធម៌ទេសនាជូនដល់ញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដោយកូនចៅទាំងអស់គ្នារលឹកនឹកដល់លោកម្ដាយដែលកត់ជាអ្នកមានគុណបំណាច់ដ៏ច្រើនចំពោះកូនចៅគ្រប់គ្នាដែលកត់ស្លាប់ទៅនឹងអាត្មាក៏មិនបានមកព្រោះលោកយាយនឹងកត់ស្រឡាញ់អាត្មាមកណាបើសិនជាកត់នៅកំមុំវិញមិនដឹងអាត្មាធ្វើប្តីបាត់ហើយកត់ស្រឡាញ់ចូលចិត្តអញ្ចឹងទៅក៏ពេលស្លាប់មិនបានមកអញ្ចឹងទៅ7ថ្ងៃហ្នឹងត្រូវតែឆ្លៀតឱកាសបានមកសម្ដែងមានសម្ដែងឲ្យយាយស្ដាប់ទេព្រោះយាយស្លាប់បាត់ទៅហើយទេសហ្នឹងទេសឲ្យអ្នកនៅរស់ស្ដាប់ណែឲ្យកូនចៅទាំងអស់គ្នាស្ដាប់ញាតិញោមយាយតាទាំងអស់ស្ដាប់ដើម្បីបានជាកតិខ្លះខ្លះពីព្រោះដំណើរជីវិតទាំងកត់ទាំងយើងនឹងគឺត្រូវតែស្លាប់គ្រាន់តែមុនក្រោយយូរឆាប់ប៉ុណ្ណឹងទេប៉ុន្តែកត់ស្លាប់អាយុប្រហែលញោមកាលនោះ89ឆ្នាំច្រើនណាស់ញោម89ឆ្នាំនេះព្រោះខ្វះតែ1ឆ្នាំទៀត90ហើយមនុស្សយើងអាយុដែលត្រូវស្លាប់75នឹងដល់កត់លើសឡើងច្រើនចឹងបានថាបំកត់ច្រើនតាមពិតមនុស្សនៅចម្ពូទ្វីបយើងនេះអាយុវែងអាយុខ្លីនៅលើការប្រព្រឹត្តនៅក្នុងទ្វីបទាំង4មានសម្ដែងបញ្ជាក់កន្លែងនេះថ្មាចង់លើកឡើងឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាស្ដាប់បន្តិចមនុស្សក្នុងទ្វីបទាំង4ហ្នឹងគឺអាយុមិនដូចគ្នាទេហើយយើងគ្រប់គ្នានេះគេហៅថាចម្ពូទ្វីបយើងគ្រប់គ្នាហ្នឹងគេហៅថាចម្ពូទ្វីបចម្ពូទ្វីបហ្នឹងតាមពិតអាយុវែងក៏វែងជាងគេខ្លីក៏ខ្លីជាងគេអានឹងញាតិញោមស្ដាប់ពិចារណាទាំងអស់គ្នាសម័យណាយើងប្រព្រឹត្តល្អអាយុវែងដោយលោកយាយយ៉ាង89មានខ្លះទៀត96ហើយបើសិនជាបុគ្គលណាប្រព្រឹត្តអំពើបាបខ្វះបុណ្យមិនសូវធ្វើបុណ្យមិនសូវសុំសិលអានឹង3ជាង40អីដប់អស់ហើយទ្វីបទាំង4មានសម្ដែងពុពេហវិទេហទ្វីបអបរកោយានទ្វីបចម្ពូទ្វីបឧត្តរកោរទ្វីបនឹងវាមាន4ក្នុងពធពុពេហវិទេហទ្វីបនឹងគេចង់និយាយថាទ្វីបនឹងនៅទិសខាងកើតទិសបូពពៈនោះណាខាងកើតខាងដើមហ្នឹងគឺទិសបូពពេហវិទេអទ្វីបពពេហវិទេអទ្វីបហ្នឹងទ្វីបហ្នឹងនៅទិសខាងកើតភ្នំព្រះ
សម័យរុឬក៏ហៅថាភ្នំព្រះសនីរុទ្វីបនៅទិសខាងកើតអចេះហើយមនុស្សនៅទ្វីបហ្នឹងមានសន្តានត្រង់ត្រាយមុខដោយព្រះច័ន្ទកលាស់ចំណិតគេនិយាយថាខែអូងបានន័យថាអត់ពេញទេដោយព្រះច័ន្ទកលាស់ចំណិតបានន័យថារះមកចំហៀងអត់មកចំហៀងប៉ុន្តែជាអ្នកប្រព្រឹត្តល្អមនុស្សនៅទ្វីបហ្នឹងអាយុ700ឆ្នាំកាលអាយុ700ឆ្នាំហ្នឹងពុបពេហវិទេទ្វីបទ្វីបហ្នឹងនៅទិសខាងកើតរីឯអបរកោយានទ្វីបទ្វីបហ្នឹងនៅទិសខាងលិចភ្នំព្រះសនេរុមនុស្សនៅទ្វីបហ្នឹងមានសន្តានត្រង់ត្រាយមុខដូចព្រះច័ន្ទពេញវង់បានន័យថាមូលដូចព្រះច័ន្ទពេញវង់ហើយមនុស្សនៅទ្វីបហ្នឹងអាយុតែ500ឆ្នាំឯងរីឯឧត្តរករុទ្វីបទ្វីបហ្នឹងនៅទិសខាងជើងគេហៅថាទិសឧត្តរនោះណាខ្លះគេអត់អានអញ្ចឹងគេហៅថាឧត្តរករុទ្វីបប៉ុន្តែតាមពិតឧត្តរករុទ្វីបទ្វីបហ្នឹងនៅទិសខាងជើងភ្នំព្រះសនេរុមនុស្សនៅទ្វីបហ្នឹងបើនិយាយពីមុខវិញមុខ4ជ្រុងហ្មងមុខ4ជ្រុងហើយអាយុនៅមនុស្សនៅទ្វីបហ្នឹង1000ឆ្នាំញោមមិន700មិន500អត់ទេគឺ1000ឆ្នាំគ្រប់គ្នាទាំងអស់ព្រោះទ្វីបហ្នឹងមនុស្សសត្វតអ្នកមានបំទាំងអស់ហើយបើយើងនិយាយអំពីពោពោះវិញតា7ថ្ងៃកើតកូនណានៅក្នុងកពីលោកសំដែង7ថ្ងៃកើតកូនណាប៉ុន្តែអ្នកខ្លះគេថានៅលើផែនដីយើងនេះដូចទៅទ្វីបអាហ្វ្រិកអាត្លង់ទិកអីហ្នឹងទ្វីបគេផ្សេងអញ្ចឹងណាតាមពិតផែនដីយើងទាំងមូលហ្នឹងគឺចម្ពោះទ្វីបទាំងអស់អាត្មានិយាយមិញឧត្តរករុទ្វីបទ្វីបហ្នឹងនៅទិសខាងជើងរីឯចម្ពោះទ្វីបនៅខាងត្បូងហើយយើងគ្រប់គ្នាហ្នឹងគឺចម្ពោះទ្វីបនិយាយមួយម៉ាត់ឲ្យខ្លីនៅលើផែនដីទាំងអស់គឺចម្ពោះទ្វីបទាំងអស់មិនថាអាមេរិកបារាំងកាណាដាអូស្ត្រាលីឥណ្ឌាទេក្រង់តែត្រង់ផ្ចិតផែនដីចង់និយាយថាកដាលផែនដីគឺប្រទេសឥណ្ឌាអាហ្នឹងកដាលហ្មងគឺប្រទេសឥណ្ឌាឃើញទេហើយមនុស្សចម្ពោះទ្វីបយើងនេះពោពោះ9ខែ10ថ្ងៃបាទខ្លះ7ខែអីជិះម៉ូតូអលាក់ហើយវាកើតមុនខែទេដល់កើតមកអត់គ្រប់ទឹកអាហ្នឹងកូនដបងចឹងដល់ឲ្យសំមុខណាតាណានិយាយអីមិនសូវគេថាកូនដបងកុំប្រកាន់គ្នាតែប៉ុណ្ណឹងអានេះស្រុកអាត្មាគេនិយាយចឹងណាញោមប៉ុន្តែកូនដបងនៅស្រុកនេះត្រឹមត្រូវទាំងអស់ញាតិតស្រុកអាត្មាទេបាក់និយាយគ្នាចឹងញោមនេះកូនដបងណាញោមនេះអត់អីទេប៉ុន្តែភ្នែកនេះព្រិចញឹកដល់ហើយភ្នែកខ្លាចតែលោកមិនបានមកទេយល់ទេហើយយើងនិយាយបន្តទៀតរីឯឧត្តរករុទ្វីបពោពោះតា7ថ្ងៃកើតកូនហើយមើលផែនដីយើងប្រទេសណាពោពោះ7ថ្ងៃកើតកូនមានទេខ
្មានទេគ្មានទេអញ្ចឹងគេចង់និយាយថាទ្វីបហ្នឹងគឺមិនមែនផែនដីយើងទេក្រៅពីផែនដីយើងពោពោះតែ7ថ្ងៃឯងកើតកូនហើយកើតហើយមិនបាច់ចាំនៅបាវដោះបច្ចុប្បាយទៀតកើតហើយគេដាក់ក្បែរផ្លូវអញ្ចឹងអ្នកណាមួយដើរជួបយកម្រាមដៃដាក់មាត់អញ្ជក់ទៅរស់ទៅគេទៅបាត់ទៅអាក្រោយដើមមកយកម្រាមដៃដាក់ឲ្យអញ្ជក់ទៀតទៅរស់ទៅណាវាឆ្ងាញ់អីចឹងណាហើយយើងនេះរមរស់មួយមួយអស់មិនចេះតិចចឹងបាទអាត្មាមិនចង់យកប្រពន្ធមានអ្នកខ្លះគេថាគុណអើយកូនគ្រាន់តែកើតចេះដើរប៉ុណ្ណឹងគុណអត់ស៊ីដាច់អស់$5,000ដុល្លារអំបីបានអស់ច្រើនមែនទឹកដោះគោផងឈឺបន្តិចពេតណាដោយតម៉ែវាទៀតឈឺអញ្ចឹងឡុងចាន់ថាមិនយកប្រពន្ធត្រូវហើយមែនមិនចង់យកទេមើលវាមិនតាន់ឃើញតាមមកស្រុកនេះមើលក្រែងបានឃើញអីហ្នឹងហើយព្រោះបំមកដល់ស្រុកនេះមិនដឹងរស់ស៊ីស្អីទេលោកអើយយប់ឡើងខ្មោចលងរាល់ថ្ងៃវេទនាងាប់មែនទេអីមិនដឹងរស់ស៊ីស្អីមើលវាលទាំងអស់នៅនេះរស់ស៊ីមានចាប់ពស់ទេពស់មេដំបូកព្រោះវាប្រៃច្រើនគុំអស័យនឹងចាប់មិនស្រួលចឹកងាប់ទៀតណែនេះប៉ុន្តែយ៉ាងណានេះតាមទំនៀមទម្លាប់ទេញាតិញោមតាមពិតញាតិញោមអ្នកខែកកពួតយើងនេះតិចតិចមកហើយបើស្រីវិញត្រឹមត្រូវបើប្រុសរត់តែត្រឹមត្រូវទៀតដល់តកែវវិញអស់ណាតកែវនិយាយអួតភូមិគេមកឲ្យគេវាយណែត្រឹមត្រូវស្រីអីអីមិនសូវចេះលេងលបែងអីទេចេះលេងតែស៊ីគូនៅយ៉ាងនេះណាជាពិសេសអ្នកភូមិព្រៃក្រាំងយើងសូវចេះលេងលបែងគេទេលេងតែស៊ីគូស៊ីគូថៃស៊ីគូទឹកស៊ីគូកោកអីលបែងអត់ចេះលេងទេចេះលេងតែស៊ីគូហើយក៏ទុយលេងអូចាក់អស់ឯកើតអីញោមមានបាក់កបាក់សងមកមែនអូត្រូវរឿងអាត្មាថាអូបើទៅខាងស្រុកអាត្មានោះបានពិបាកនិយាយគ្នាមើលអញ្ចឹងបើអាត្មាមិនចង់សឹកយកប្រពន្ធនៅស្រុកហ្នឹងវាពិបាកបាក់និយាយទៅសុខចិត្តមកកពួតនេះមើលនៅកពួតនេះពន្យាកពួតនេះកំណត់កើតអត់ចេះលេងតែបែងចេះលេងតែបៀហើយប្តីមនៅកលុកផ្លាឆ្លោកអីជួយមកយាយនេះយាយនេះទួមែនតើអឺតាមពិតអីណាដូចណាញោមអើយអាត្មាចេះឲ្យនិយាយលេងទៅលេងហងមែនហងឯណាដូចណាធ្វើអីធ្វើទៅឲ្យទៅសុបាយលេងទៅមកឲ្យប្តីដឹងរយៈយះក្បាលប៉ុណ្្នឹងទេយ៉ាតែគេសួរម៉ែវាលុយ200,000ទៅណាសងគេសងថ្លៃអីឯងដឹងអីចឹងចំហូបស៊ីរាល់ថ្ងៃហ្នឹងលុយអាណាលុយខ្ចីគេតាមពិតលុយ200,000ហ្នឹងសងគេសោះខ្ចីគេលេងបៀ3ថ្ងៃមុនអញ្ចឹងក៏ហក់ប្តីអីចឹងធំធំមានញោមនេះទេញោមនេះញោមស្រីនេះចេះលេងចេះអីទេដឹងកន្លែងទៅអង្គុយចាំមុន
គេមានថាញោមអីគេថាញោមនោះញោមក្រោយមៀបប៉ិនតម្រៃនោះណាអញ្ចឹងបានថានេះក្រំតែចម្រើនពោប្រាប់ញាតញោមថាឧត្តរករទ្វីបមនុស្សហ្នឹងវាខុសពីយើងនេះហើយអាយុនៅទ្វីបហ្នឹង1000ឆ្នាំគ្រប់មនុស្សទាំងអស់អញ្ចឹងរីឯចម្ពូទ្វីបយើងនេះមានសម្ដែងបញ្ជាក់ថាមនុស្សនៅចម្ពូទ្វីបយើងនេះតាមពិតអាយុខ្លីក៏ខ្លីជាងគេវែងក៏វែងជាងគេមានសម្ដែងបញ្ជាក់ថាបើសម័យណាមនុស្សធ្វើល្អដឹងគុណម៉ែដឹងគុណឪគោរពប្រសង់គោរពចាស់ទុំគោរពចាស់ព្រឹទ្ធាចារ្យមានសិលចេះធ្វើបុណ្យចេះឲ្យទានអាយុនឹងឡើងរហូតដល់មួយអសង្ខ័យឆ្នាំមួយអសង្ខ័យឆ្នាំនេះវែងជាងទេវតាទៀតមិនធម្មតាទេវែងជាងទេវតាទៀតអានឹងសម័យណាមនុស្សនឹងប្រព្រឹត្តល្អតែបើធ្វើអាក្រក់10ឆ្នាំងាប់មានសម្ដែងបញ្ជាក់អញ្ចឹងចាឡូវញាតញោមមានដែលឮចាស់ចាស់និយាយថាមនុស្សយើងបន្តិចទៀតពាក់អំអងឡើងដើមទ្រពមានឮចាស់ចាស់និយាយហើយមានដឹងចាស់ណាទេនិយាយតាក៏ស្លាប់បាត់ដែរអ្នកនិយាយនឹងស្លាប់បាត់ហ្នឹងគាត់និយាយនឹងអត់ខុសទេព្រោះមានសម្ដែងក្នុងកពីអញ្ចឹងមែនមនុស្សយើងបើប្រព្រឹត្តល្អវែងដល់មួយអសង្ខ័យឆ្នាំតែបើប្រព្រឹត្តអាក្រក់10ឆ្នាំងាប់ឥឡូវហ្នឹងកំពុងតែវិវត្តមករោគអាកលែង10ឆ្នាំហ្នឹងកាលពីមុនអាយុដែលត្រូវស្លាប់100ឥឡូវធ្លាក់ចុះនៅសល់75ឥឡូវហ្នឹងបន្តិចទៀត74បន្តិចទៀត73 72 71 70 69 68ធ្លាក់រហូតដល់10ឆ្នាំងាប់ហើយមនុស្សយើងចេះតែតូចទៅតូចទៅតូចទៅឥឡូវនេះចំនួនព្រះញាតញោមដឹងមនុស្សប៉ុន្មានដូចព្រះសម្មាសម្ពុទ្ធគ្រាន់តែកម្ពស់ព្រះអង្គ6ម៉ែត្រ6ម៉ែត្រឥឡូវបាន2500ជាងមនុស្សយើងនេះធ្លាក់នៅសល់1ម៉ែត្រតឹងណាឥឡូវនេះ1ម៉ែត្រ6 1ម៉ែត្រ50បើពូជគេល្អទៅ1ម៉ែត្រ8 1ម៉ែត្រ85អញ្ចឹងទៅហើយបើពូជអន់ទៅដូចស្រូវអ៊ីអ៊ីអញ្ចឹងណាស្រូវអ៊ីអ៊ីអញ្ចឹងអាអ៊ីអ៊ី1ម៉ែត្រតឹងអញ្ចឹងណាអ៊ីអ៊ីអញ្ចឹងណាញោមអាហ្នឹងឲ្យតាណែរៀងទៀបទៀបគេថាពូជស្រូវអ៊ីអ៊ីស្រូវអាថ្មហៅខ្លីខ្លីហើយបើថាណែរៀងវែងវាគេថាពូជស្រូវបដាញ់ទឹកអានឹងខ្ពស់ប៉ណ្ណឹងនៅលើពូជឯងវាមិនសំខាន់អារឿងវែងរឿងខ្លីនេះនិយាយរឿងអាយុបើកាលណាយើងប្រព្រឹត្តល្អនេះសម័យយើងឥឡូវហ្នឹងអាយុនៅសល់75ឬ74កន្លះស្លាប់ប៉ុន្តែលោកយាយគាត់ប្រព្រឹត្តល្អអាយុគាត់ប្រមាណ89ឃើញទេតែបើដល់កំណត់គេហ្មង75 74កន្លះហ្នឹងបានតែ74ឆ្នាំហើយថែម6ខែអាហ្នឹងត្រូវដុតបើមិនដុតកប់បើមិនកប់ដុតវាប៉ណ្ណឹងទេណ៎ណ៎ហើយដល់ឡកតឥឡូវនេះគាត់ឡើងដល់89ឃើញឃើញលើសហ៎អាហ្នឹងបនគាត់ល្អបនល្អបានដល់ប៉ុណ្ណឹងបើសិនជាបនហ្នឹងល្មមត្រឹម74កន្លះ75ឃើញណ៎ហើយបើក្រោមហ្នឹងសិតទៅខ្វះបនខ្សោយបនទាំងអស់អញ្ចឹងបានថាគេចង់ផ្ដាំថាក្មេងក្ដីចាស់ក្ដី
មានក្តីក្រក្តីពៀលក្តីបណ្ឌិតក្តីគេឲ្យប្រឹងប្រែងធ្វើបុណ្យធ្វើអំពើល្អឲ្យបានច្រើនគោរពចាស់ទុំគោរពប្រសង់គោរពចាស់ព្រឹទ្ធាចារ្យហ្នឹងដោយសារអីដោយសារតែគេឲ្យប្រព្រឹត្តល្អអញ្ចឹងអាយុវាវែងដឹងទេអាយុវែងវាងាយស្លាប់ហើយដល់ឯងប្រមាថមើលងាយចាស់ទុំប្រមាថមើលងាយលោកប្រមាថមើលងាយម៉ែឪប្រមាថចំពោះបុណ្យប្រមាថចំពោះសិលអ្នកណាធ្វើអីធ្វើអញមិនធ្វើចាំមើលវាក្រទៅណាក្នុងសារព័ត៌មាន Facebook ហ្នឹងមានគេបង្ហោះហើយញោមម្នាក់ញោមស្រីម្នាក់ពីមុនណាជាអ្នកលក់ពេជ្រឥឡូវនេះคลายមកជាអ្នកលាងចាននៃគេតាមផ្ទះឃើញទេគេថាមនុស្សក៏មើលងាយឆ្កែណាញោមព្រោះតែមើលងាយអត់បានឆ្កែឆ្កួតខំអាយះអាយឃើញទេគេថាមនុស្សក៏មើលងាយមនុស្សយើងថាគេនឹងឃើញគេអត់ឌីលគេអាក្រអាលហាមឌីលគេអញ្ចឹងប៉ុន្តែវាស្នាមនុស្សមើលមិនឃើញទៅមុខទៀតឃើញទេអាអ្នកឌីលគេនឹងទីបំផុតមកខ្ញុំអាណាទេញោមភ្លេចហើយមកខ្ញុំអាលហាមនឹងវិញហ្នឹងណាមើលមិនឃើញទេមនុស្សយើងវាអន់កន្លែងនេះញោមអន់ណាកាលអានៅក្រចេះគ្រប់គេគ្រប់ឯងអានឹងយើងនិយាយឲ្យវាជ្រះអែលបន្តិចនៅក្រចេះគ្រប់គេគ្រប់ឯងដល់អាងមានលុយបន្តិចបានបំស័កបន្តិចជន់គេជន់ឯងលេងខ្លាចអាណាអានឹងអាយុខ្លីឆាប់ងាប់ហៅវាអាយុខ្លីហៅវាអញ្ចឹងហ្មងឲ្យសំមុខបាបស្អីបើអញ្ចឹងមែនអូនិយាយតិចតិចស្មើលោកម្លឺហើយខ្លះគេថាលោកនេះទេអត់ណោយទៀនថាមិនថាទៅមកដឹងអាដឹងអាលោកនឹងអត់ណោយទៀនប៉ុន្តែមកមិនអាលោកអត់ណោយទៀននឹងមកខ្លះនឹងមិនគេមិនទៅទៀតហ៎មានអ្នកខ្លះមិនអាត្មាមិនបានគេនិយាយដើមអាត្មាលោកនេះរឹកបើអ្នកក្រមិនទៅបើអ្នកមានបានទៅបើមកដៃកដាលមុខអីវិញស្អប់ចេះថាអញ្ចឹងដើរវៃអាណាបានមកដៃមនុស្សខូចតមាត់ដល់អាត្មានិយាយថាតាតាណាខូចបានមានកំភ្លើងបាញ់ចូលឌុំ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 ហើយលោកអាណាក៏ឲ្យកាន់កំភ្លើងដល់អាខ្លះប្រកាន់ខ្លះខ្វះការពិចារណាប្រកាន់អាត្មាឥឡូវនេះខឹងអីលោកធ្វើអញ្ចឹងមិនត្រូវមានកំភ្លើងបាញ់អើមានកំភ្លើងណាលោកអាណាក៏ឲ្យកាន់បើឲ្យកាន់តាអាមឯងដាក់អាចគោក៏បាញ់អាចលឹះក៏បាញ់ថ្មាអប់អញ្ចឹងអញ្ចឹងអីអីគ្រាន់តែលោកនិយាយអញ្ចឹងធ្វើឯងប្រកាន់អីអាណាខ្វះការពិចារណាមែនមនុស្សហើយជួនកាលអ្នកខ្លះអាត្មានិយាយល្អពីដើមមកអត់ស្ដាប់អាពេលឯងនិយាយលេងប្រហែល9នាទី10នាទីនិយាយលេងឲ្យសើចលេងអត់ប្រយោជន៍ហ្នឹងគេយកអាហ្នឹងទៅបង្ហោះឲ្យគេថាធ្វើអញ្ចឹងមិនសមជាលោកមិនគួរឲ្យគោរពចាណាឲ្យគោរពឯងពេញចិត្តឯងគោរពឯងមិនពេញចិត្តទៅគោរពគោឡងចាន់ថានឹងវល់គ្រប់យីអបអាចឹងចឹងអីទេមកញ៉ែញ៉ាំនឹងបោកទូសាប់ចោលស្អប់អាមិនដឹងឯងពុំទេពុំអីកុំស្អីដឹងតែលោករវល់ហើយនៅខំទេមកមនុស្សចោតទេនិយាយចឹងឲ្យលឺច
ចាំមុនចង់អីអាណាងាប់អាណាអីមិនចាំហើយទេចាំមុនបាច់សោយឌឺយីប៉ិនេះពាក្យល្អមកកណូមិនស្ដាប់ទៅស្ដាប់អាពាក្យឯងនិយាយលេងឥតប្រយោជន៍ពាក្យខ្លះនិយាយលេងឥតប្រយោជន៍ដោយរឿងថាខ្មែរនិយាយថាបើមានកំភ្លើងបាញ់តាអស់ហ្នឹងហើយលោកឯណាគេឲ្យកាន់ឲ្យកាន់មិនគុកកុំថាតើលោកតបសក់ហ្នឹងគ្មានសិទ្ធិកាន់ក៏គុកមែនទេឲ្យដឹងអារបៀបនិយាយលេងនិយាយមែនហ្នឹងធ្វើមនុស្សឃូឃូមួយគីឡូកន្លះដូចគ្នាមកខ្វះការពិចារណាហើយសិលលោកអីមិនគួរឲ្យគោរពធ្វើឲ្យចឹងខូចពុទ្ធសាសនាអូប្រហែលឡុងចន្ទានិយាយចឹងខូចពុទ្ធសាសនាឲ្យចោះត្រង់លោកខ្លាំងលោកគេហើមពោះប្រកាសពេញ Facebook នោះអាហ្នឹងមិនខូចទៅយោអើលោកខ្លាំងលោកស្រីគេផ្ដឹងផ្អើលពេញវត្តមិនខូចទៅឡុងចន្ទានិយាយប៉ុណ្ណឹងខូចពុទ្ធសាសនាបានតែហែកមាត់អាយ៉ាស់ដល់គុំកជាស្អប់និយាយចេញមកតំណើតំណើបើថាមិនចេះអសរប្រាប់តែមិនចេះអសរហ្មងទៅបើថាមិនចេះប្រាប់តែមិនចេះបើថាចេះនិយាយឲ្យដឹងហេតុដឹងផលកុំអារបៀបចេះតែដើរប្រកាន់ហើយអាមនុស្សប្រកែប្រកាន់ចឹងរស់មយូរបន្តិចងាប់ឥឡូវលើឈាមដល់ឲ្យចំណែនគេពេកទាញតសៃទាញទាញដាច់តសៃប៉ັດងាប់ដូចអាហ្នឹងវាចឹងគិតគិតរូបវិធីសាស្ត្រធ្វើបាបពេកគិតចុះគិតឡើងដាច់អត្តស័យខួរក្បាលងាប់ខានចាយលុយអញ្ចឹងបានថាមនុស្សយើងនឹងអ្នកខ្លះហ្នឹងអាមិនតាន់មានមិនតាន់បានអត់តាន់ភ្លើតភ្លើនដល់តែមានលុយមានមាសមានប្រាក់ច្រើនភ្លើតភ្លើនចេញមកក៏អើតតួមប្រមាថមើលងាយគេសពគ្រប់បែបយ៉ាងទាំងអស់ហើយដល់អាត្មានិយាយអាត្មាថាអាត្មាទៅខ្លាចអីដោយអាត្មានិយាយរឿងកឋិនថ្ងៃមុនអីប៉ុណ្ណឹងមានគេកាត់អាមន្តិចនឹងយកទៅនិយាយព្រោះវាខូចចឹងមែនមានតាខ្លះខូចចឹងមែនមិនមែនតាម្ដុំនេះទេបាច់ភ័យអារឿងលុយតកាត់ត្រៃបាន 20,000 ដុល្លារប៉ុណ្ណឹងឲ្យលោកមួយអង្គ 20,000 សល់ប៉ុន្មានកសាងកសាងកសាងហើយឯងចាំភាសា3ខែឲ្យឯង 20,000 អាណាមិនឈឺចិត្តឈឺដូចគ្នាណាកំថាតាលោកតាញោមឯងក៏ឈឺចិត្តដែរសាកចូលប៉ុនគេ 50,000 បបោអត់សាច់បុំនិយាយដើមគេពេញផ្លូវឈឺចិត្តណាឈឺចិត្តណាអញចូលឡើង 50,000 មកក្រោយគេសល់តិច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 សាច់បាត់អស់លីងហើយយាយនោះចូលតិចជាងអញតែ 10,000 បានមួយឆ្អែតឲ្យបាន2ស្បោងចៅយូរមួយកត់យូរមួយអញចូលឡើង 50,000 អត់មានបានអីឈឺចិត្តណាហើយត្រង់លោកនឹងស្អីលោកនឹងព្រះអរហន្តប្រហាមដូចគ្នាហ្នឹងបើគ្មានឡានគ្មានម៉ូតូជិះដើរហុយដីដូចគ្នាហ្នឹងញឹងយើងនិយាយឲ្យវាស្មើគ្នាកុំមករបៀបបកែទៅលោកដល់លោកទៅវិញធ្វើឯងស្អីណាចេះចុះចាប់ទៅអោសដំណើរអ្នកណាម្នាក់យើងសិក្សាខ្លួនយើងសិនតើខ្លួនយើងវាចេះដឹងកម្រិតណាហើយខ្លួនយើងនឹងធូរអាប្រពន្ធណាហើយឃើញទេខ្លួនយើងនឹងប្រកែអស្ចារ្យយ៉ាងណាហើយជួនកាលអ្នកខ្លះថាអ្នកលោកនឹងធ្វើឲ្យខូចពុទ្ធសាសនាអស់ហើយអាអ្នកថាហ្នឹងដើរចូលវត្តឯងអង្គុយតែថាហ្នឹងមួយខែ4សិលមិនដើរអើតម្ដងផងស្មានអាអាត្មាមិនដឹងអីកថាមិនដើរនាំទៅផងបើនាំទៅយកមុខយកមាត់ទៅមិនដើរនាំទៅស្អីណាធ្វើឯងក្រាន់បើទៅយើងយកឲ្យជ្រះក្អែលចឹងទៅថ្ងៃសិលហ្នឹងដើរទៅហើយ
អើលោកធ្វើអញ្ចឹងខូចពុទ្ធសាសនាឲ្យអាអ្នកថាហ្នឹងសវណ្ណសារាល់ថ្ងៃហ្នឹងវាដែលសុំសើស្អីវាមិនដល់លោកហ្នឹងមិនដឹងអីនិយាយថ្ងៃនេះនិយាយមួយប្រមាណ100និយាយជ្រះក្អែលបើគេអ្នកធោះអ្នកអាពិតប្រកបគេមិនទៅទេគេមិនដែលខ្វល់ទេប៉ុន្តែឯងលុំលុំនេះថ្ងៃណាក៏ចូលក្លឹបថ្ងៃណាក៏ចូលការ៉ាអូខេទេស្រីអោបរាល់ថ្ងៃទាំងអស់ដល់ពេលស្ដាប់លោកប៉ះបន្តិចទួយធ្វើចិនឃើញពុទ្ធសាសនាអស់ហើយខូចអស់ហើយប៉ុន្តែត្រង់ខ្លួនឯងវិញស្រីអោបឯងរាល់ថ្ងៃហើយប្រពន្ធមេចាស់ទុកចោលផ្ទះចិត្តងប់ធ្វើដូចលោកនឹងមិនដឹងទៅមួយទេថ្ងៃនេះដាក់ឲ្យជ្រះក្អែលបន្តិចហ្នឹងគាត់ណាប្រមានឲ្យដឹងណាយើងនឹងស្អីគេឧបាសករាល់ថ្ងៃហ្នឹងបើឧបាសកអ្នកអង្គុយគៀកកាត់បរតនៈត្រៃវត្តគេមិនដែលខានទេឯងនេះហុកចិត្តឥឡូវហើយមានដែលទៅវត្តឯណាប៉ុន្តែនិយាយចេញមកអើលោកនឹងធ្វើខូចពុទ្ធសាសនាអស់ហើយអើយលោកឯងលោកធ្វើដូចឯងនឹងបានមកឆាត់លងចន្ទាអញ្ចឹងនិយាយចេញមកណាណាលងចន្ទាផ្ដិតត្បិតថាសំដីអញ្ចឹងមែនប៉ុន្តែមើលទាំងក្មេងទាំងចាស់ទាំងកំឡោះទាំងកមុំទាំងមេម៉ាយទាំងពោះម៉ាយទាំងក្មេង6ឆ្នាំ3ឆ្នាំ7ឆ្នាំចេះមកស្ដាប់លងចន្ទាទាំងអស់កំហើយទៅសំបីតែកុំនិយាយត្រឹមអ្នកកាន់ពុទ្ធសាសនាអ៊ីស្លាមក៏ធ្លាប់មកស្ដាប់អាត្មាទេដែរជនជាតិអ៊ីស្លាមជនជាតិជ្វាធ្លាប់មកអង្គុយក្នុងរោងស្ដាប់អាត្មាទេទៀតកាលណាអាត្មាប្រទេសនៅកោះអណ្ដែតកោះអណ្ដែតខេត្តតកែវយើងយល់ទេហើយប៉ុណ្្នឹងហើយបើថាឯងអត់មិនទៀតហើយឯងអស់ចាអីអស់ចាជាងលងចន្ទាហ្នឹងដើរស្អីគេអើយនឹងនិយាយជ្រះក្អែលបន្តិចនេះគ្រាន់តែផ្ដាំផ្ញើប៉ុណ្្នឹងឥឡូវស្ដាប់ហើយពិចារណាចុះចង់ជេរចង់ថាអីអាត្មាអត់ដែលខឹងអត់ដែលខ្វល់ទេប៉ុន្តែនិយាយឲ្យវាសមហេតុសមផលនិយាយឲ្យស្មើគ្នាកុំស្ដាប់តែម្ខាងម្ខាងហើយពិចារណាផងយល់ទេពិចារណាផងមនុស្សយើងទាំងប្រសងទាំងប្រសក់ទាំងលោកទាំងកុហកអត់មាននរណាល្អអត់ខ្ចោះទេញោមចឹងមែនទេញាតិញោមហើយលោកសំដែងសំដែងម្នាក់ឯងមានគេស្រឡាញ់ច្រើនជាងស្អប់អាត្មាដឹងបើលខោនវិញអ្នកលេងប្រមាណអ្នក70អ្នក60អ្នកទៅ80អ្នកមនុស្សម៉ាកាណូផងសំដែងឲ្យគេមើលនៅតែមិនត្រូវចិត្តគេផងឲ្យចោះតម្រាំអាត្មាម្នាក់ឯងតើឲ្យត្រូវចិត្តឲ្យម៉េចត្រូវខាងប្រុសខុសខាងស្រីត្រូវខាងយាយត្រូវខុសខាងតាត្រូវខាងគណៈកម្មការខុសចិត្តដូនជីត្រូវចិត្តយុវនារីខុសចិត្តយុវជនត្រូវចិត្តអ្នកនិពន្ធខុសខាងអ្នកកសែតខុសខាងប្រែតទីទៅដល់ឯណាទៀតហើយមានចឹងមែនទេញោមចម្លាញ់ណាងាចឹងបានថាគ្មានត្រូវចិត្តទាំងអស់ទេមានពេលខ្លះត្រូវមានពេលខ្លះខុសខ្ញុំតែបកតែចរនឹងលោណាវត្តចរនឹងលោបកតិចរនឹងលោណាវត្តណាងាអត់អីកុំចេញចាំមានពេលចាំអាត្មានិយាយឥឡូវនេះនិយាយមិនតាន់កើតទេញោមឯងធំខ្លាន់ល្មុតទុំហួងអស់ហើយមកចិត្តអាត្មាអូយវិលមុខអើលោកអើយលោក
មកណាដើរមកប្រកេនឯងមលៀនចាយលេងមិញណងើយចឹងបានថានេះក្រណចម្រើនពោប្រាប់ញាតញោមពុទ្ធបរិស័ទថាមនុស្សយើងគ្រប់គ្នាគ្មានអ្នកណាល្អឥតខ្ចោះទេណាញាតញោមស្ដាប់ឲ្យតន់ណាកុំថាតែយើងធម្មតាញាតញោមយើងមើលតាថ្នាក់ដឹកនាំប្រទេសសពថ្ងៃគាត់ខំប្រឹងប្រែងមិនខ្លះឃើញទេវត្តអារាមបន់ទៀនផ្លូវថ្នល់សាលារៀនទីពេទ្យលោដល់ប្រសងតាមវត្តដូចវត្តអាត្មាអីហ្នឹងគ្រូអនុគុណស្រុកចោះចែកអំណោយដល់ប្រជាពលរដ្ឋអត់ឃ្លានគ្មានហូបខ្លះក៏បានសង់ផ្ទះសង់អីឲ្យតាមលទ្ធភាពដែលលោកមានរីអង្គាសតាមវត្តប៉ុណ្ណឹងហើយនៅមិនត្រូវចិត្តគេផងឃើញទេមិននៅមិនត្រូវចិត្តគេផងអារឿងអ្នកនិយាយឲ្យគេស្ដាប់អារឿងអ្នកធ្វើឲ្យគេបានសំណុកបានស្រួលមិនដែលត្រូវចិត្តអាអ្នកអង្គុយចាំតើទេឃើញទេអត់ដូចអាត្មានិយាយចឹងអ្នកខ្លះគេស្ដាប់ឲ្យគេទៅឥឡូវឲ្យអាអ្នកទៅមកនិយាយមកបានដូចលោកទេបានទៅមិនរួចទេទៅមិនរួចទេសូមបីតែញោមអ្នកព្រំមិញនេះនៅស្អកហៀមនៅតឹងនៅធូរនៅកន្លែងនេះនៅតឹងនឹងវាត្រូវអញ្ចឹងចឹងមែនទេញោមយឺហ្នឹងហើយហើយមកឲ្យត្រូវចិត្តមនុស្សគ្រប់គ្នាឯណាបានលោកព្រះហើយលោកព្រះហ្នឹងណាត្រូវចិត្តមិនបានទេមានតែយើងមានអធិស្ស្រ័យអធិស្ស្រ័យហ្នឹងយ៉ាងម៉េចកលែងណាល្អទទួលយកបានយើងយកទៅកលែងណាមិនល្អយើងបោះចោលទៅយើងក៏មិនសមរឿងតែប៉ុណ្្នឹងទៅអង់គ្លេសគេថា no problem គ្មានបញ្ហាទេនៃមួយទៀតគេថាឲ្យតែប្តីចេះផឹកស្រាវាគ្មានបញ្ហាទេអារឿងកើតអង្គេនោះផឹកយូរយូរស្រាសោះមិនជ្រុះសក់អស់អញ្ចឹងមែនមានអង្គេណាកើតទៀតអង្គេក៏ងាប់ប្តីក៏ងាប់ទីនោះហ្នឹងវាអញ្ចឹងនឹងនេះក្រណចម្រើនពរប្រាប់ញាតញោមពុទ្ធបរិស័ទបែរមកវិញថាមនុស្សនៅចម្ពូទ្វីបយើងនេះសម័យណាមនុស្សនឹងប្រព្រឹត្តល្អច្រើនអាយុនឹងវែងច្រើនសម័យណាមនុស្សនឹងប្រព្រឹត្តអាក្រក់អាយុនឹងកាន់តែខ្លីស្ដាប់តើញាតញោមស្ដាប់អញ្ចឹងធ្វើល្អទាំងអស់គ្នាទាំងញោមក្តីទាំងអាត្មាក្តីទាំងញាតញោមទាំងអស់គ្នាមិនបាច់ខ្វល់ទេអារឿងគេជេរអារឿងគេថាយល់ទេសំខាន់ខ្លួនយើងយើងដឹងខ្លួនយើងយើងហូបបាយផ្ទះយើងឆ្អែតផ្ទះយើងមិនហូបបាយផ្ទះយើងទៅឆ្អែតអ្នកផ្ទះដតីទេណាអ្នកណាធ្វើអីអ្នកនឹងទទួលនឹងទៅមានបញ្ហាទេធ្វើធម្មតាធម្មតាអញ្ចឹងទៅណាគ្មានក្នុងលោកនេះគ្មានបុគ្គលណាដែលមិនត្រូវគេនិន្ទាមិនមានទេណដ្ឋិលោកគេអនិន្ទិតោណាក្នុងលោកនេះបុគ្គលដែលមិនត្រូវគេនិន្ទាគឺមិនមានសោះឡើយណដ្ឋិលោកគេអនិន្ទិតោញាតិញោមស្ដាប់ឲ្យតន់ណានិយាយពាក្យសាមញ្ញឲ្យងាយស្ដាប់និយាយថាអ្នកណាមួយដែលគេមិននិយាយដើមឃើញទេអ្នកណាមួយដែលថាគេមិនស្អប់
អាគេស្អប់ហ្នឹងគឺថាវាមានគ្រប់មនុស្សទាំងអស់អាគេនឹមទានហ្នឹងវាមានគ្រប់មនុស្សទាំងអស់គ្មានអ្នកណាមួយដែលគេមិនស្អប់ហើយគេមិននិយាយដើមនោះទេស្ដាប់ឲ្យតន់ណាទៅនិយាយអីព្រោះមនុស្សយើងធម្មតាប្រហែលព្រះសម្មាសម្ពុទ្ធញាតិញោមពិចារណាមើលគេជេរព្រះគេប្រមាថព្រះដូចជាពួកនិក្រុនអន្តរដ្ឋីប្រើនាងចាញ់ចាឲ្យមូលបង្កាច់ព្រះដូចជាអកោសកៈព្រាមចងគាថាជេរព្រះឃើញទេព្រះផងដែលជាអគ្គបុគ្គលក្នុងលោកគ្មានបុគ្គលព្រៀបបាននៅតែគេជេរហើយចោះតម្រំឡងចាំថាមាត់អាក្រក់អញ្ចឹងរឿងអីគេមិនជេរឲ្យគេជេរទៅរៀនត្រាប់អ្នកប្រាជ្ញបើចង់ឈ្នះកាចយកស្លូតសង្កត់ចង់ឈ្នះមនុស្សខឹងឲ្យខំប្រឹងអត់វាជេរវាហត់វាស្បត់លេងខឹងឡាប់ឲ្យបានណាវាជេរវាហត់វាស្បត់លេងខឹងភ្ញៀវមកច្រើនម្ល៉េះភ្ញៀវតិចអត់ក្រន់ទៅញោមឯណាហ្នឹងហើយអញ្ចឹងបកគលដែលមិនត្រូវគេនិន្នាមិនមានទេក្នុងលោកនេះឥឡូវនេះយើងនិយាយបន្តទៀតសូមអនុមោទនា